ហ្នឹងអត់បើកទ្វារទៀត ថ្ងៃតា កាយទៅ តែមានម៉ូតូមានរឿងក្នុង ចាំម៉ូតូនៅអត់នឹកជិះតាមម៉ូតូអត់មើលជិះអាត្មាម៉ូតូ ចេះបញ្ហាហ្នឹងតែមានម៉ូតូមានមនុស្សហើយ មានអ្នកនៅក្នុងជួយបើកទ្វារមួយផង មាននៅក្នុងអត់ មកហ្នឹងឲ្យចាក់សោអីទៀតលោក ថោថៃគេ ចដើមមកឲ្យស្រួលគួរណាស់តែដាក់កាមេរ៉ានេះកាមេរ៉ាមាននេះបើមានភ្ញៀវមានអ្នកណាគេមកឈរមកដបងគាត់ដឹងរោមកបើកទ្វារគេមកដាក់ដាក់អត់ប្រយោជន៍មានអ្នកនៅក្នុងនេះបើកទ្វារមួយមើលមានអ្នកនៅក្នុងអត់ទេឈរលបងក្រៅថ្ងៃនេះបោកចោលហើយនិយាយទៅអត់មានឆ្លើយតបវិញហ្នឹងពីណាគេនៅក្នុងអើយលុយមែនអាមនុស្សនៅក្នុងបើមិនទៅនៅក្រៅមនុស្សនៅក្នុងអាចឆ្ងល់មកទ្វារឲ្យ ពីណាគេកាន់តេឡេទ្វារ សើចទៅប៉ូលីសឲ្យអញត្រូវលើ យាណាគេកាន់តេឡេទ្វារ អេអាណាណាគេសិតបងហើយអានេះ អត់បងណាកាន់តេឡេទ្វារ អត់លេងសើចទេណាពីណាគេនៅក្នុងខ្ញុំចូលធ្វើការញ៉ាំ ក្ដៅណាឈរមួយថ្ងៃនេះពីក្រៅមកលុបពីលុបទៅក្ដៅ បានអញសម្លើងសម្លេងបើអញធ្វើអញកាចលឹមឡើងព្រោះឯងដេកធ្វើការមិនសុកមែនណា ថ្នាំដុសធ្មេញយិនសិនម៉ាក់អ៊ីអ៊ី មានប្រសិទ្ធភាពបំផុត សម្រាប់សុខភាពមាត់ធ្មេញ ជួយកម្ចាត់ក្លិនមាត់មិនល្អ ជួយជំរះកំណកកំបោរទៅតាមជើងធ្មេញ ជួយបំបត្តិបញ្ហាស្រាវតាមអញ្ចាញធ្មេញនិងការរលាក ធ្វើឲ្យធ្មេញសស្អាតរឹងមាំព្រមទាំងមានអារម្មណ៍ស្រឡះក្នុងមាត់ក្រោយពេលប្រើប្រាស់ តម្លៃត្រឹមតែ 2ម្រេចប៉ុណ្ណោះក្នុងមួយទីបអាចប្រើបានដល់ទៅ3ខែ ផលិតផលចេញពីរោងចក្រប្រទេសកូរ៉េ100% ពីណាកាន់តេឡេទ្វារបាយ អាគេនៅក្នុងមកវាអញ វាអេចាំក្រៅពីក្បាលនេះ ជួយម៉ែអញលេងសើចចូលចូល កុំ ហាកដៅអញឈរអញមិនចោលណាអញមិនខ្ចីលុយណាអញមកធ្វើការ ធ្វើការតារាកូនចៅអុកញ៉ាតា អញមិនមកសុំទៀតទេវើយអញមានជាឈ្មោះបុគ្គលិកអញធ្វើការអញដល់មកមក ហ្នឹងហើយ អញធាក់ឥឡូវអញទ្វារហ្នឹង ខូចដល់ហ្នឹង ពីរជើងទៅនេះអាធាក់លបងអុកញ៉ាមួយអស់ម៉ានអេអាងាប់ណាស់នៅក្នុងអើយ អឺអងល់នៅក្នុងអើយ ឯងគេដែរអញគេអញបើអញជាប់គុកឯងដូចបានមើលម៉ែមួយនេះ បងប្អូនគ្នាទៅ ពីណាគេនៅក្នុងស្រែកបណ្ដឹងលុយទៀតអី ណាគេកាន់សោហ៎ម៉ាម៉ាងដូរដាក់កាន់ហ៎ មិនដូរអ្នកកាន់សោទេ ដូរណាគេ ដូរអាម្ចាស់ផ្ទះគាត់ចោលបណ្ដោយ ចាស់ចាស់មានមេទេ អត់ទេអ្នកនៅចាំដី អូនៅចាំដីអូ អញទៅដូរមេឲ្យឈួតទេអញអញញ៉ាំអញទៅអាគេទៅអាណាគេនៅកាន់អត់ចោលទាំងអស់ណា ហេតូជាងហ្នឹង អូអញទៅជាងមែនណា តូជាងតូជាងជាមានកាន់សោទេ ណាគេនៅក្នុងគេងើបនៅវិញ ពីណាគេនៅក្នុង មកព្រាមួយមើលព្រមលត់ឲ្យហើយទាំងព្រឹកមក ពីណាគេរយគេ រយគេចុះក្នុង ចុះក្នុងទៅ នេះថ្ងៃហ្នឹងធ្វើការ ធ្វើការអញមកថត ទ្វារបើកចេញបើកចូលទៅមានការអាជ្ញាពីមេបានឲ្យបើកចេញបើកចូល ហើយចាំចាំមេណាទេបើមេដេកងើប និយាយចាំមេភាកសិនទៅ អឺ បើកមកបើកមក អត់ទេអត់បើកទេអត់មានការអាជ្ញាឲ្យហ៊ានបើកទេ អឺ ខ្ញុំធ្វើឲ្យគាត់ខ្ញុំទៅខ្ញុំ អត់ទេខ្ញុំអត់ស្គាល់ខ្ញុំណាខ្ញុំ វីអេគ្រឿងតូច អត់ទេទៅមានការអាជ្ញាបានខ្ញុំបើក ធ្វើឲ្យអត់ស្គាល់ខ្ញុំទេអីខ្ញុំមកធ្វើការខ្ញុំមកថតនៅមេរហូតតែខ្ញុំគ្រឿននេះ បាទខ្ញុំដឹងបងបងគ្រឿនហើយតែខ្ញុំទ្វារហ្នឹងទៅមានការអាជ្ញាពីមេបានខ្ញុំបើកបង បើខុសត្រូវខ្ញុំសុំមេឲ្យទៅខ្ញុំខ្ញុំទទួលខុសទៅបើសិនតែខ្ញុំចូលក្នុងឲ្យមេស្អីឲ្យខ្ញុំទទួលខុសខ្ញុំប្រាប់មេថាមេថ្ងៃហ្នឹងខ្ញុំណាត់គាត់មកថតគាត់តែណាត់ខ្ញុំមកថតណានេះ កាមេភាកពីគេណាបង ហើយចុះបើមេដេកមកញាក់មកជីវិតនេះអញនៅឆោងក្រៅរហូត តាម៉ោងថ្ងៃបាយថ្ងៃត្រង់ឲ្យគាត់ភាកអី ខ្ញុំទៅវាទូចតាយដល់វីអេគ្រឿងធំប៉ុណ្ណេះបាញ់បាល់ទៀត អើយថតមែនថតមែនហ្នឹង បាទខ្ញុំថល់បង ហ្នឹងហើយថតបើកធ្វើឲ្យបងមួយមកអូន ពីបើសិនជាបើកបងចាំទទួលខុសត្រូវបង បងទទួលបងទទួលកាត់ប្រាក់ខែកាត់ប្រាក់ខែបងមកបងមកធ្វើការតែបងមិនមករំខាងដំណេកគាត់ណាគាត់ណាប្រាក់ប្តីពុនសំណេកថតស្មានគាត់ងើបទៀតយមិនជ្រុល បាទគាត់ការងារយប់ដែរបងខ្ញុំអញ្ចឹងខ្ញុំ ហើយហ្នឹងគាត់ការងារយប់បើគាត់នៅម្នាក់ឯងគាត់តែម៉ោង7គាត់ងើបហើយតែពេលប្រពន្ធមកពីកូរ៉េហ្នឹងមកគឺថាដេករៀងងើបថ្ងៃបន្តិចដោយសារយប់ដូចជាប់រាប់ បាទបងបាទអញ្ចឹងបងទទួលខុសត្រូវ លុយ ទទួលខុសត្រូវខ្ញុំបើកទ្វារឲ្យណាបង មកបើកបើកទីមិនបងគេបងជេអ្នកនៅក្នុងហ្នឹងមិនមែនជេខ្លួនឯងណាបងជេថាថាណា ខ្ញុំថាថាទៅ អឺថាថាទៅមកមកចូលមក ទៅថត ទ្វារបិទវិញមកកុំឲ្យអាណាចូលអាណាមកក្រៅឲ្យមកនៅក្នុងម្ដងបិទឯងនឹងងាប់នៅក្រៅបណ្ដោយនៅដាក់ក្នុងហ្នឹង បាទបងនេះបីជើងគាត់នឹង ចុះទៅគាត់ទៅមិនគាត់ដាក់ហ្នឹង បាទគឺសម្រាប់ហ្នឹងបីជើងកាត់ពីរគូហ្នឹងមេប្រុសមួយមេស្រីមួយ តែគាត់នឹងអត់ បាទគាត់នៅហ្នឹង អត់បើជើងនេះ បាទ តែចាំចាំបងសុំគាត់ឲ្យថាបងអ្នកសុំចូលអញ្ចឹងណាមិនមែនកន្លែងអ្នកហ៊ានបើកអត់មានជីវិតគាត់ទេ បាទ យល់ទេ បាទ មេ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 ថតទេមេខ្ញុំជឿឆាតគាត់មេខ្ញុំមកដល់ហើយមេមកដល់ដីមេមកដល់ដីហើយយើងលើកចាំថតបានទេខ្ញុំចូលដល់ក្នុងហើយមិញហ្នឹងហើយខ្ញុំមកស្រែកមិញហ្នឹងដោយសារអត់មានអ្នកបើកទីឲ្យហើយខ្ញុំថាខ្ញុំចូលមកសិនមកចាំខ្ញុំសុំមេឲ្យថតគាត់មិនហ៊ានបើកមិញណាឥឡូវខ្ញុំចូលដល់ក្នុងហើយមេសង្ស័យទៅបង្ហើយទេលឺថាចង់បានកូនស្រីហ្នឹងពងបង្ហើយកូនស្រីបានទីទៀតហើយនោះមេមេងើបថតមេម៉ែមនុស្សចាស់ណាដេកស្ពឹកចឹងទេ គាត់រវល់ពីចឹង មេ មេ មេអត់ងើបថតទេអីមេអីថ្ងៃតាម៉ោងប៉ុន្មានម៉ោង9ឡូវហើយនេះណាថាម៉ោង7កន្លះមេ ខ្ញុំមកដល់ហើយមេថតថាបើជើងនៅមនុស្សនៅហើយ អាយកឆ្កែណាបែបបិជឿអានេះមេ ងើថតមិនខ្លះទៅលោកអើយ បងឯង100គេហ្នឹងមេទៅកូរ៉េបាត់ហើយហ្នឹង បងមកថត បើគាត់ប្រាប់ថតព្រឹក ឥឡូវច្បាស់ថាគាត់នៅណាឥឡូវហ្នឹង គាត់ទៅកូរ៉េបាត់ហើយ ទៅស្អីជើងនេះ បើជើង លៀងទុកចោល អត់ចឹងអត់មានអាណាដេកនេះ អត់ទេចាក់ទ្វារចោលតា មេធ្វើដឹកកាផែទៅណាត់គ្នាមកថតអីប្រាប់គ្នាយប់មិញល្ងាចមិញហ្នឹងហើយលំឡើងមក7ខ្លះមកដល់កន្លែងថតមកដល់ដីហើយមកដល់ស្មាននេះមកដេកទៅកន្លែងបាត់ទៅទៅយប់មិញទេ ទៅទាំងយប់មិញហ៎ អត់មានណាដឹងទេ គេជូនដំណើរមានតែបងឯងណាអត់ដឹង គាត់មិនប្រាប់ទៅល្ងាចមិញណាត់គ្នាថាមកថតលំឡើងនេះណែស្អប់អាមនុស្សអាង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 មេអាងអាងខ្លួនឯងមានលុយក៏ធ្វើធ្វើតាមពើចិត្តហ្នឹងធ្វើតាមពើចិត្តអត់ចេះមានខ្លាចចិត្តគេអូកូនចៅអីមកមិនបានប្រាប់មុននេះតែកូនចៅអត់ចិត្តអត់ទេធ្វើទៅធ្វើតាមពើចិត្តបណ្ដោយ ចង់កវៃវលីទៅក្រៅវិញ គួរទេវេលីខ្លួនឯងហ៎ឆាតជេរក្នុងរូបទៅអញអូនទេទេសួរគាត់ទេមើលបងចង់ជួលមាត់មួយគាត់ទេទេទេប្រាប់គាត់ថាបងមកដល់កន្លែងថតហើយសួរតែគាត់ហើយណា ឥឡូវគាត់អនឡាញផងណាបង អនព្យាយាមមានលេខមានលេខមានលេខក្រៅប្រទេសទេទៅទេទៅពុនគាត់ ក្រៅប្រទេសតែមកយើងបានតែយើងទៅទៅក្រៅប្រទេសអត់បានទេ វាពិបាកចឹងហើយមនុស្សធ្វើការរបៀបហ្នឹងគោបើហើនម៉េចអាងមានលុយហីម៉េចអញចង់ប្រាប់ថាលុយលុយទិញក្បាលអញមិនបានទេយល់ទេលុយប្រាប់បានបានលុយតែលុយមិនអាចមកប្រមាថមើលគេបាញ់បានទេយល់ទេ បងបងមកបង អាណាក៏ដោយ មកមក អូនឯងលឺទៅប្រាប់ទៅប្រាប់បងទៅណៃទៅប្រាប់ ចាបង បងអត់ខ្លាចទេត្រូវការប្តឹងប្តឹងមកមានមេធាវី4 10អ្នកនឹងខ្លួនដែរខ្លាចអីហើយព្យាយាមតែគាត់ពេលណាតែគាត់ចូលប្រាប់បងបងជឿអីមើល ប្រាប់បង ជឿផ្អើម្ដងមើលញាក់ដៃងើជើងហើយដល់ពេលចឹងមួមកតាំងព្រឹកមកថាធ្វើការចង់បានតែសន្តិភាពចង់បានតែភាពស្ងប់ស្ងាត់ចង់បានតែវាថាការងារចុះម្រងឲ្យរលូនមកអញធំអញធំចេះបានណាត់អញមកធំអញមិនមែនបុគ្គលិករីទេអញបុគ្គលិកអញមានអីដល់ បងឡើងជេរទេ ថ្នាំដុសធ្មេញដែលគ្រាន់តែប្រើទៅដែលមានអារម្មណ៍ថាហិលហិលមានពពុះនៅក្នុងមាត់បងប្អូនអត់ពិបាករកទេនៅលើទីផ្សារតែថ្នាំដុសធ្មេញប្រភេទជាបាល់ដោយថ្នាំដុសធ្មេញយិនសិនម៉ាអ៊ីអ៊ីគឺពិបាករកប្រើណាស់ពួកយើងបានចូលទៅដល់រោងចក្រតលនៅប្រទេសកូរ៉េកំងសារធាតុផ្សំល្អៗតម្រូវសុខភាពមាត់ធ្មេញរបស់បងប្អូនខ្មែរយើងដែលពូកែស័ក្តិសិទ្ធិក្នុងការជួយបំបាត់អាការៈស្រាវស្រាញតាមអញ្ចាញធ្មេញកុំចាត់កំណកកំបោនៅតាមធ្មេញកុំចាត់បញ្ហាក្លិនមាត់មិនល្អនិងជួយឲ្យធ្មេញរឹងមាំយ៉ាងមានប្រសិទ្ធភាពជាថ្នាំដុសធ្មេញដែលទទួលស្គាល់ច្បាស់លាស់ពីក្រសួងខ្មែរនិងកូរ៉េទទួលស្គាល់គុណភាពដោយ ISO 9001និង ISO 14001ព្រមទាំងមានការធានារ៉ាប់រងពីក្រុមហ៊ុន Samsung ក្នុងមួយទីបតម្លៃត្រឹមតែ20000រៀលតែប៉ុណ្ណោះអាចប្រើបានចន្លោះពី2ទៅ3ខែបងប្អូនអាចរកជួបានតាមឱសថដ្ឋានតាមតូបតាមផ្សារទូទាំងប្រទេសកម្ពុជាឬក៏អាចទំនាក់ទំនងទិញតាមរយៈ page នៅខាងក្រោមវីដេអូនេះឬតាមរយៈ Telegram។